ជាតិវាមានត្រង់មានវាក៏វាបានរៀងតាមតម្រូវការគឺយើងទុកដល់ខ្លួនអូ គឺមកទៅបានគឺសឡំកអីបាយ អូ នំទូច្រាយទៅមុខអត់អាហារទេត្រូវ ស្នាដៃរបស់ខ្មែរយើងមិនមែនគឺតែកើតឡើងឥឡូវឥឡូវទេបើនិយាយទៅខ្មែរយើងប្រើប្រាស់ផ្ដៅនៅក្នុងការកែច្នៃទៅជាសម្ភារៈប្រើប្រាស់ឬក៏ការវិវត្តបាទដូចជាការកែច្នៃបន្ថែមបាទអញ្ចឹងបានបងយកផ្ដៅហ្នឹងមកយកមកទុកនៅផ្ទះបងកែច្នៃទៅជាសម្ភារៈប្រើប្រាស់ អូមួយតាមទៅ ប៉ុន្តែនៅទីតាំងរបស់បងធ្វើផ្ដៅផ្ដៅអីគេដែរ នេះ អីរបស់ខ្មែរយើងគឺនៅបន្តរហូតមកដល់សប្តាហ៍ថ្ងៃហើយឆ្នៃបានច្រើនមុខមែនទេណា នេះយកមកទៅផ្សារទៅនេះទៅឲ្យទៅមុខ អូអូណាអូមែនទេណាបានបានបានផ្ដៅឲ្យវាមានកំពុង ចង់ ស្អាត ស្អាតបើយកធំទៅវាបានស្អាត អូបងអ្នកផ្ដើមខ្លួនឯងឬក៏តជំនាន់ក៏មកយើងត្រួតជាប្រភេទតុងប្រភេទអីហ្នឹង បាទបាទ អូអូមែន មកទៅនោះ អូ រូបទៅទៅនោះ ចាំមកផ្ដើមវាមកវាតាមរូបរាងធម្មជាតិវាមានត្រង់មានវាមានអីចឹងទៅដល់ពេលយើងដើម្បីឲ្យវាបានរាងប៉ុន្តែអានោះគាត់តែផ្ដើមទៅតុងអញ្ចឹងបង បាទបាទ ចាំបើយើងអត់ប្រើភ្លើងទេមកតា ទុនណាបាទតឡាតឡា នេះដូចជាគេក្រៅចុះ ចាក់ អូបងតែគេពេញនិយមជាងគេផ្ដើមនេះចង់និយាយថាសម្រាប់លោកនៅកម្ពុជាយើងឬក៏នាំចេញទៅបណ្ដាប្រទេសផ្សេងៗនេះគឺជាស្នាដៃរបស់ខ្លួនក្នុងសម័យបច្ចុប្បន្នយើងនេះមានការវិវត្តបាទដូចជាការកែច្នៃបន្ថែមការប្រើខ្យល់ប្រើអីដើម្បីបាញ់បញ្ចូលប៉ុន្តែពីដើមមកគេប្រើអីគោលមកប្រហែលថ្ងៃបងហៅ ពីថ្ងៃ ប៉ុន្តែបានពីថ្ងៃហើយប្រហែលថ្ងៃទៀតហើយ ជាង ឥឡូវបងបានជាងប្រហែលអ្នក ជាងបាយបង5នាក់ 5អ្នក5